ជាបាលអុចអុចហ្នឹងគេយកទៀនអុចពីលើឬយកធូបពីលើឬក៏យ៉ាងម៉េចបងអូនត្រៃអាចជាបាននិយាយទៅគឺការអុចហ្នឹងគឺដំបូងឡើយគឺខ្ញុំអត់ដឹងដូចគ្នាប៉ុន្តែក្រោយមកគឺអុចហ្នឹងគឺដោយការយកធូប5កសៃអុចពីលើក្រដាសយន់មកលើប៉ះម្លើសក្រដាសយន់ហ្នឹងជាក្រដាសដែលគេទិញមកពីផ្សារឬក៏ជាកថាឬក៏ជាអីបងអូនត្រៃបើទៅដូចជាកថាអូអញ្ចឹងមានន័យថាកថាគេចាទៅគេអុចអុចអុចយ៉ាងម៉េចឲ្យស្លៀកស្លៀកសារ៉ុងស្លៀកខោខ្លីឬក៏ស្លៀកអីអញ្ចឹងមានន័យថាលោកប៉ះបានគ្រប់កន្លែងអស់ចា៎អូបាទហើយបងប្អូនមើលបាទក្នុងពុទ្ធសាសនាបាទសង់ឈួតហើយបាទដែលទៅប៉ះបាទពលមនុស្សស្រីអញ្ចឹងបានគេថាបើអ្នកឯងជាសង់អ្នកឯងចង់ចេះជាបាលជំងឺអ្នកឯងត្រូវតែសឹកទៅព្រោះក្នុងវាដាច់អបាត់បាត់ទៅហើយតែអានេះវាបំពេញបាទនឹងធរជីដូនតាវាទេបាទអុចលើអុចក្រោមបាទដល់អ្នកខ្លះមានជារឿយរឿយអារឿងជាបាលជំងឺជាបាលជាប់ជាបាលឡើងនៅក្នុងបន្ទប់ស្ងាត់បាទស្រាប់ត្បងវាយប្រើអញ្ចឹងបាទនេះគឺជាការពិតបាទហើយមើលបាទក្រសួងធម្មការសាសនាមើលមែនតើណាលោកចេះជាបាលជំងឺនេះបាទវាមិនស្រួលបាទសរសៃស្អីម៉េងម៉េងមកសាច់សខ្ចីរឿងអីវាព្រមបានបាទប៉ះឆ្កើដូចនេះទេបាទនេះគឺជាការពិតហើយឥឡូវយើងចូលដល់សំណួរទី2អញ្ចឹងរយៈពេលដែលប្អូនស្រីបានទៅនៅកុដបាទគឺថាបានជូនម្ដាយអីហ្នឹងទៅគឺຕົងខែ8ថ្ងៃ20បាទម្លងបាន3ថ្ងៃគឺគាត់យកអីវ៉ាន់កៅគាត់ទៅស្នាក់នៅសាលាឆាន់ណាអញ្ចឹងការហូបចុកអីគឺទិញខ្លួនឯងទេបាទហើយលោកមានយកបច្ច័យរាល់ថ្ងៃឬក៏ថាចាំជាដាច់យកលុយមកឬមិនជូនចោមនឹងចោមនឹងយ៉ាងម៉េចចោមនឹងគឺមានផ្លែឈើម្ចាស់នឹងមានបាយស្អីទៀតអូហ្នឹងហើយអូខេទី2ហេតុអ្វីបានជាឈានទៅដល់ការចាញ់បោកលួងលោមឲ្យប្រាណទៅលោកស្រលវណ្ណានៅថ្ងៃណាបងអូនឆ្លើយមកតិចទៅតើការលួងលោមនោះយ៉ាងម៉េចខ្លះនិងសន្យាអ្វីតើយើងមានបានទទួលផលប្រយោជន៍អ្វីខ្លះពីលោកនិយាយទៅលោកនៅពេលដែលថ្ងៃលោករុំលោកនោះគឺលោកនិយាយប្រាប់ខ្ញុំថាពីដើមឡើយគឺតាំងពីថ្ងៃខ្ញុំធំមកម្ល៉េះគឺលោកបាននិយាយប្រាប់ថាលោកស្រឡាញ់ខ្ញុំហើយសួរទៀតថាខ្ញុំនឹងស្រឡាញ់លោកវិញអត់ដែលថាធម្មតាខ្ញុំកំពុងតែមានជំងឺនឹងព្យាបាលនៅក្នុងវត្តនេះខ្ញុំក៏អត់បាននិយាយអីតបទៅវិញដែរដោយលោកសួរខ្ញុំថាតើខ្ញុំចាំបានអត់ចាំមួយឆ្នាំខែ11គឺលោកនឹងសឹកមកចូលសួរខ្ញុំជាដូចគេដូចឯងដែរប៉ុន្តែពេលនោះគឺខ្ញុំអត់បានមាត់កោអីទេហើយក៏មិនដែរបានស្គាល់លេខទូរស័ព្ទក៏មិនដែរថាមានចិត្តស្នេហ៍ដែរពីពេលនោះមកប៉ុន្តែលោកសារភាពប្រាប់ខ្ញុំថាអញ្ចឹងក្រោយមកឬងាកឡើងនៅថ្ងៃខ្ញុំធំនឹងឯងគឺខ្ញុំមានជំងឺគឺខ្ញុំក្តៅខ្លួនខ្លាំងមែនទែនហើយលោកក៏បានយកថ្នាំពីរគ្រាប់មកឲ្យខ្ញុំញ៉ាំនៅពេលដែលញ៉ាំថ្នាំពីរគ្រាប់នឹងហើយគឺខ្ញុំចាប់ផ្ដើមមានប្រតិកម្មឡើងគ្រោះឡាស់ធម្មតាខ្ញុំអត់បានញ៉ាំបាយនៅថ្ងៃហ្នឹងដល់ពេលអញ្ចឹងទៅខ្ញុំក៏ទៅពេទ្យហើយពេទ្យហ្នឹងគឺពេទ្យចំណិតលោកទៀតដែលធ្លាប់ព្យាបាលជំងឺឲ្យលោកពេលនោះក៏ពេទ្យហ្នឹងឲ្យលេខលោកហ្នឹងមកម៉ាក់ខ្ញុំដើម្បីខលសួរលោកថាលោកគ្រូឲ្យថ្នាំអីមកកូនកណាបានកូនកណាញ៉ាំហើយវាប្រតិកម្មក្តៅខ្លួនត្រជាក់ដៃត្រជាក់ចុងជើងឡាស់អញ្ចឹងតាំងពីពេលហ្នឹងមកក៏បានស្គាល់លេខគ្នាទៅវិញទៅមកតាំងពីពេលហ្នឹងឯងប៉ុន្តែមិនគាត់មកតែកាត់ប្អូនស្រីប៉ែតហ្នឹងនៅភ្នំពេញឬក៏នៅស្វាយឬក៏ប៉ោយប៉ែតឬនៅទីណាប៉ែតហ្នឹងគឺនៅប្រទីមានជ័យហ្នឹងឯងអូប៉ែតហ្នឹងគឺនៅទីមានជ័យ
ហើយកតាដែលស្គាល់គ្នានេះគឺពីមុនយកបានស្គាល់ទេអត់បានឲ្យលេខទៅលោកទេមានន័យថាម្ដាយភ័យនៅពេលដែលលោកបានឲ្យឆ្នាំទៅកូនស្រីព្រោះប្អូនស្រីតែងតែប្រាប់ម្ដាយថាលោកបានសារភាពសុំស្នេហ៍សុំអីហើយណាមួយវត្តក៏វាទីកន្លែងស្ងាត់ដែរបាទនៅសាលាឆាន់ហ្នឹងមិនមែនដូចខែជុំបិណ្ឌទេគឺស្ងាត់ដល់អញ្ចឹងទៅលោកតែងតែមកសារភាពហើយមិនញាក់ចើមញាក់អីយ៉ាងម៉េចដែរប្អូនស្រីនិយាយទៅនៅពេលដែលលោកចាប់ផ្ដើមព្យាបាលជំងឺឬក៏ស្រោចទឹកនៅពេលដែលឃើញខ្ញុំដើរទៅអញ្ចឹងគឺលោកចាប់ផ្ដើមព្រិចព្រែកថាញាក់ចើមមកខ្ញុំដាក់ខ្ញុំរហូតច្រឡើមហ្មងចាគឺចេញកាយវិការច្រឡើមហើយប្អូនស្រីអត់មានចេញកាយវិការច្រឡើមញាក់ចើមទៅវិញគេថាឲ្យស្នេហ៍ឲ្យដៃអត់ទេនិយាយទៅគឺខ្ញុំមិនអាចធ្វើអញ្ចឹងបានទេហើយមួយទៀតដោយសារតែខ្ញុំមិនមត់មិនកល់គឺដោយសារខ្ញុំមាននឹងម៉ាក់ខ្ញុំកំពុងតែមើលជំងឺក្នុងហ្នឹងអូមានន័យថាប្អូនស្រីគឺថាអត់ធ្មត់អត់ទ្រាំដើម្បីថាឲ្យលោកនឹងព្យាបាលជំងឺម្ដាយសិនទៅដែលជាអ្នកមានគុណណាមានន័យតែអញ្ចឹងហើយបន្ទាប់មកទៀតលោកនឹងគឺបានឲ្យឆ្នាំទៅកូនវត្តលេខ2គ្រាប់នៅពេលដែលក្តៅខ្លួនហើយដល់តែអញ្ចឹងម្ដាយបាទគឺថាពេលលេខហើយអាការៈបងអូនយ៉ាងម៉េចខ្លះពេលលេខហើយគឺខ្ញុំចាប់ផ្ដើមត្រជាក់ចុងដៃចុងជើងចុងដៃចុងជើងគឺថប់ដើមទ្រូងយកគ្នាតែម្ដងអូបាទគឺថាគាត់តាំងខ្លួនគាត់ជាគ្រូព្យាបាលជំងឺបងជាពេទ្យបងជាពេទ្យឱសថបាទឱសថពិសេសបងដាក់នេះបាទនេះដាក់ទៅម្ដងដាក់ចំឆ្នាំសម្រាប់អីទៅយ៉ាងម៉េចបាទມັນលេឡាស់ມັນដោះអាវដោះខោពេញទៅវត្តទេអញ្ចឹងទេបាទគឺມັນត្រឹមត្រូវទេណាបុគ្គលស្រលវណ្ណាត្រូវតែដឹងខ្លួនណាមិនឯងនឹងជាអតិទេពជាវិជ្ជបណ្ឌិតទេមកដាក់ឆ្នាំដាក់អីយកអ្នកឯងបំណងអាក្រក់ដាក់ឆ្នាំសម្រាប់គេມັນងាប់ហើយហើយដល់បន្ទាប់មកអ្នកណាអ្នកបញ្ជូនប្អូនទៅពេទ្យនិយាយទៅគឺអ្នកបញ្ជូនខ្ញុំទៅពេទ្យហ្នឹងគឺមានបងប្រុសម្នាក់ដែលគាត់ចំណាំដើរតាមលោករហូតគឺគាត់ជូនខ្ញុំទៅពេទ្យជាមួយនឹងម្ដាយខ្ញុំនៅទីម៉ូតូបាទដល់បញ្ជូនទៅពេទ្យអស់ថ្លៃពេទ្យប្រហែលអស់ថ្លៃពេទ្យពេលហ្នឹងដូចជាប្រហែលគឺខ្ញុំអត់បានដឹងដែរថាម៉ាក់ខ្ញុំគាត់អ្នកចិញ្ចឹមហើយខ្ញុំអត់ស្រួលខ្លួនគឺខ្ញុំអោនមុខចុះរហូតបាទហើយបន្ទាប់មកម្ដាយហ្នឹងក៏យកលេខសុំលេខពីពេទ្យហ្នឹងខលទៅលោកណាសួរថាអ្នកឯងឲ្យឆ្នាំកូននៃខ្ញុំផឹកបាទបានជាកូនខ្ញុំយកឲ្យលោកថាម៉េចទៅនិយាយទៅលោកប្រាប់ថាចានឹងឆ្នាំប៉ារ៉ាទេញោមប៉ុន្តែឲ្យខ្ញុំដល់ទៅ2គ្រាប់ទៅវាតិចដៃតិចចុងជើងវាថប់ទៅហើយវាឈួតវាហើយបាទឲ្យគេលេបប៉ារ៉ាដល់2គ្រាប់វាបកាច់លេបខ្លួនវាបាទហើយអញ្ចឹងទេហើយដល់បន្ទាប់មកបងបានធូរពេលទឹកពេទ្យនោះគេដាក់ឆ្នាំនេះខ្លះទឹកពេទ្យហ្នឹងគឺគេឲ្យទិញទឹកក្រូចឆ្មាទិញអីយកមកផឹកប្រសាខ្លួនឯងវិញគេបោះឈាមបោះអីឲ្យព្រោះវាលើសក្មេងវាមិនអាចលើឈាមទេវាមិនដឹងថាប្រសាទហ្នឹងបែរជាខលទៅក្នុងនៃសម្ងាត់តាជ្រុលដាក់ណាំសដំឬក៏យ៉ាងម៉េចបាទអញ្ចឹងបានថាយើងមើលទៅប្រទេសដាស់មែនតើហើយបាទហើយឥឡូវដល់ដូចប្អូនស្រីនិយាយដល់ពេលដែលចាប់ផ្ដើមទំនាក់ទំនងបានលេខគ្នាណាបានលេខហើយអីហើយតើនៅពេលណាដែលលោកបានឈានជើងមកជន់ដល់ផ្ទះយើងយាយតើនៅពេលដែលបានលេខម៉ាក់ខ្ញុំហើយគាត់ក៏ចំណាំទៅខលសួរនាំសុខទុក្ខម៉ាក់ប៉ាខ្ញុំឬក៏ខលសួរនាំខ្ញុំរហូតដល់គាត់សុំលេខពីម៉ាក់ខ្ញុំសុំលេខហ្នឹងយកលេខខ្ញុំហើយខលសួរសុខទុក្ខជាធម្មតាទៅវិញទៅមកសួរថាម៉ាក់មិនឆាយគ្រាន់នៅខ្ញុំមិនឆាយគ្រាន់នៅក៏តាក់ទងគ្នាជាធម្មតារហូតមកដល់ប្រហែលខែក្រោយនៅពេលដែលខ្ញុំមើលជំងឺគាត់ខ្ញុំក៏បានត្រឡប់មកផ្ទះវិញហើយក៏គាត់នៅពេលដែលម៉ាក់ខ្ញុំអត់ស្រួលខ្លួនពេលខ្លះគឺគាត់អត់ឲ្យខ្ញុំមកវត្តទេគឺគាត់មិនថាចាំគាត់ទៅមើលជំងឺខ្ញុំនៅផ្ទះវិញ
ាគាត់និយាយចឹងមានន័យថាលោកនោះអត់ចង់ឲ្យមកវត្តទេតកាលណាមកវត្តបាទស្រីកំណាន់របស់លោកនោះម្នាក់បាទនឹងគឺស្អាតបាទគឺស្អាតណាស់ហើយគឺថាលៀបអត់នៅដែរថាពាក់អាវពាក់អីគឺថាលៀបលែងលៀបអីគឺថាប្រច័ណ្ឌលោកមែនតើឲ្យតែអ្នកណាទៅមើលគឺសម្លក់សម្លឹងបាទឃើញក្មេងម៉េងចេះទៀតបាទគឺថាឆេះដុំឆ្លោះជើងនេះពេញកត់បាទហើយដល់ទៅពេលហើយអញ្ចឹងគឺថាអត់ចង់ឲ្យកញ្ញានីកានេះទៅវត្តទេគឺអត់ចង់ឲ្យទៅវត្តទេទៅកត់ទេព្រោះហេតុអីកត់របស់គេហ្នឹងគឺមានកត់មួយហ្នឹងសម្រាប់នារីពីរអ្នកហ្នឹងនៅតែសម្រាប់ព្យាបាលជំងឺវាមិនដែរម៉ែណាព្យាបាលជំងឺដល់4 5ឆ្នាំទេវ៉ៃបាទអញ្ចឹងទេហើយនាងពីរអ្នកនេះក៏គេទទួលដំណឹងមកប្រាប់ខ្ញុំលឿនលឿនដែរបាទក៏មានបាទធ្វើទៀះធ្វើអីឲ្យដែរតែបុគ្គលស្រលវណ្ណានេះលេងលបែងបាទលបែងឈ្ងុយបាទលបែងកតុយលេខលបែងស៊ីសងណាមានឆ្នោតយួនឆ្នោតខ្មែរឆ្នោតសៀមបាទបិណ្ឌបាតម្ដងបានតែមួយលានទេបាទថ្ងៃប្រកែរហ្មងឯបានមលៀនអញ្ចឹងដល់ពេលខ្លះច្បាស់បាទតាំងខ្លួនឯងច្បាស់ពេកយូសបចុះយូសបឡើងចាក់ទៅអស់5លៀនអស់3លៀនបាទចូលដើមដល់អញ្ចឹងមានរឿងបន្តទៀតគឺថាកញ្ញាអ្នកតានិកានឹងបកស្រាយនៅពេលដែលលោកសុំខ្ចីលុយទៀតបាទអស់ខ្លួនដោយសាររំលោភហើយលួងលោមរំលោភហើយមិនមែនបានលុយមកវិញគឺអស់លុយទៀតបាទអញ្ចឹងអានេះវាដេរឆានវាថោកទាបណាស់បាទអញ្ចឹងបន្តទៀតដល់ពេលគេតែគេសុំលេខហើយបងអូនអត់មាន add Facebook ជាមួយទេយ៉ាងម៉េចនិយាយទៅរឿង Facebook ហ្នឹងលោកប្រាប់ខ្ញុំថាមិនអោយខ្ញុំ add Facebook ចូលទេព្រោះ Facebook គាត់មានស្រីម្នាក់កាន់ហើយស្រីម្នាក់ហ្នឹងគឺនៅពេលដែលឃើញគាត់លេងជាមួយអ្នកណារៀងស្អាតឬក៏ស្រីក្មេងទៀតបានតែគឺប្លុកគេចោលមិនអស់ហើយអញ្ចឹងវាអត់បានការគាត់អត់ហ៊ានលេងទេគាត់អោយគាត់សុំលេខត្រឹមសុំលេខទូរស័ព្ទខ្ញុំទេឆ្លើយឆ្លងសុខសុខទៅមិនអស់អូយ៉ាងមានន័យថាលោកហ្នឹងគឺមិនហ៊ាន add Facebook ទៅទេដោយសារតែអេតទៅគឺខ្លាចអ្នកនៅកត់ហ្នឹងឈ្មោះអាយ៉ាបាទយ៉ាយ៉ាហ្នឹងបាទលក្ខណៈយ៉ាយ៉ាហ្នឹងគឺប្រច័ណ្ឌរាល់រឿងអញ្ចឹងក៏មិនហ៊ានអេតទេព្រោះកណៈនៃ Facebook របស់លោកហ្នឹងគឺនៅគេកាន់បាទហើយក៏គេបានប្លុកកញ្ញាលីតាដែរដល់ឥឡូវគេយកត្រឹមតែលេខទេយកត្រឹមតែហើយព្រោះលុបបានតែមីសេកដាក់ទៅគេលុបចោលហើយបន្តមកទៀតការទំនាក់ទំនងរបស់បងអូនស្រីនឹងយ៉ាងម៉េចអែមលហែមយ៉ាងម៉េចបាទសូមអញ្ជើញបាទនិយាយទៅបន្តមកទៀតមកក៏ចេះតែនិយាយទូរស័ព្ទជាមួយគ្នាជារឿយរឿយរហូតនិយាយសួរសុខទុក្ខធម្មតាមិនមានការប៉ះពាល់អីដល់ខ្លួនប្រាណទេគឺចេះតែនិយាយទូរស័ព្ទសួរសុខទុក្ខទៅវិញទៅមកឲ្យលោកឆ្នាំតើមកផ្ទះខ្ញុំមើលជាមួយជារឿយរឿយគឺដែលថាម៉ាក់ខ្ញុំពេលណាម៉ាក់ខ្ញុំមិនសុខខ្លួនអញ្ចឹងគឺគាត់មកផ្ទះខ្ញុំដើម្បីស្រោចទឹកអុជឲ្យម៉ាក់ខ្ញុំហើយនឹងខ្ញុំមកគឺធម្មតាតាក់ទងនេះជារឿយរឿយអញ្ចឹងអូខេហើយចង់និយាយថាភាពនៅពេលដែលគាត់ចេញចូលផ្ទះរបស់យើងតើលោកដូចតាមម្ដាយការរបស់បងអូននោះបានធូរប្រសើរឬក៏លោកមកនៅចូលផ្ទះយើងលោកតែងតែប្រកបយើងឲ្យធ្វើអីខ្លះខ្លះនិយាយទៅគឺលោកនៅពេលដែលលោកមកជំនួសឲ្យម៉ាក់ប៉ាខ្ញុំនឹងខ្ញុំនឹងគឺមិនមែនថាជាដាច់ទៅគឺបានត្រឹមតែមួយក្រាន់ហើយគឺឈឺវិញក្រាន់ហើយគឺឈឺវិញប៉ុន្តែនៅពេលដែលលោកមកដល់ហ្នឹងគឺលោកឲ្យម៉ាក់ប៉ាខ្ញុំបិទយន់បិទអីនៅក្នុងជុំវិញផ្ទះសំបីតែបន្ទប់ខ្ញុំហ្នឹងគឺយន់របស់លោកហ្នឹងគឺពេញក្នុងបន្ទប់ខ្ញុំតែម្ដងសំបីតែផ្ទ
េះខ្ញុំក៏ដាក់យន់លោកទាំងអស់ខ្សែចង្កេះខ្ញុំប្រើខ្សែចង្កេះលោកទាំងអស់ហើយបងអូនសួរថាដាក់យន់ម្លឹងម្លឹងដើម្បីអីបងអូនមានសួរទេគឺលោកចំណាំតែនិយាយប្រាប់ថាតែខ្ញុំមានគេចាញ់ហើយនឹងខ្ញុំត្រូវស្នើគេនឹងម៉ាក់ប៉ាខ្ញុំត្រូវជំនុំអំពើរបស់គេរហូតគឺនិយាយអញ្ចឹងរហូតហើយមើលបានត្រឹមតែមកទ្រាំមើលហើយមិនជឿហើយដែលព្យាបាលបងអូនណាព្យាបាលខ្ញុំព្យាបាលខ្ញុំហើយព្យាបាលចេះតែឈឺទៀតចេះតែឈឺក្បាលខ្ញុំចំណាំតែសួរថាលោកបងហេតុអីបានខ្ញុំមិនចេះជឿសោះអញ្ចឹងគាត់ថាមានគេដាក់ស្នើខ្ញុំច្រើនណាស់គាត់និយាយថាមើលមើលចេះតែមើលអត់ហើយមិនជឿអត់ហើយបានត្រឹមតែទ្រាំហើយត្រឡប់ទៅវត្តវិញទៅលោកអឺពេលដែលគេអុចនឹងអុចនៅផ្ទះហើយម៉ាក់ប៉ាមាននៅមើលទេគឺម៉ាក់ប៉ានៅមើលទាំងអស់គ្នាហើយគេឲ្យស្លៀកពាក់អីពេលអុចនឹងឲ្យស្លៀកសារ៉ុងក៏បានស្លៀកខោខ្លីក៏បានឬខោកីឡាអាវកីឡាក៏បានគេអុចពីណាមកគេអុចពីក្បាលចុះដល់ចុងជើងចុះដើមទ្រូងគេអុចដែរគេអុចត្រឹមកកបន្តិចខាងក្រោមបន្តិចតែអុចដល់ហេតុត្រឹមពោះហើយផ្លូវអីផ្លូវអុចអូចុះខ្នងអុចបាទនេះវាអុចទាំងអស់ហើយអាលលាយបាទចឹងមិនណានេះថោកនៅព្យាបាលអើឯងព្យាបាលចឹងអានេះថោកមែនអានេះចេញមកខូចមកបើខ្ញុំនៅចិត្តណា37ពីក្រោយអាដបងឆក់ដាក់ឯងឆក់បាក់កបកាច់មកបកាច់បាទហើយដល់ទៅពេលអុចហើយឥឡូវយើងឈានដល់អុចហើយតើអុចរយៈពេលប្រហែលនាទីក្នុងមួយពេលហ្នឹងនិយាយទៅគឺអុចមួយពេលហ្នឹងគឺអុចតែមួយពេលប្រហែលអុចហើយស្រោចទឹកហើយដល់ពេលល្ងាចឡើងមកអុចម្សាទៀតព្រឹកម្ដងថ្ងៃម្ដងល្ងាចម្ដងបើសិនជាខ្លាំងហើយពេលអុចហើយហើយរយៈពេលប្រហែលដែលលោកសង់នៅផ្ទះបងអូនឬក៏បងអូនត្រូវខាត់លោកឲ្យសឹងនៅហ្នឹងឬក៏លោកទៅកត់វិញនិយាយទៅគឺថាលោកមកនៅពេលដែលលោកមកគឺមិនដែលត្រឡប់ទៅកត់វិញតែគឺលោកមកសឹងនៅផ្ទះខ្ញុំបានតែមួយយប់ហើយបានស្អែកឡើងមកលោកមុនត្រឡប់ចាំមានតែលោកធ្លាប់សឹងនៅហ្នឹងចាលោកសឹងរហូតសឹងថ្ងៃណាសឹងចាប់ពីខែណាទៅដែលលោកចាប់ដើមថាសុំមកសឹងដេកនៅហ្នឹងមិនបានលោកអត់ទៅវត្តបងអូនមានសួរទេនិយាយទៅគឺលោកនិយាយថាលោកនៅវត្តហត់ពេកអញ្ចឹងសុំលំហែមួយថ្ងៃដើម្បីកុំឲ្យ stress ពួកក្បាលព្រោះមើលគេរាល់ថ្ងៃមើលជំងឺស្រោចទឹកផងផងលោកផងក្រៅក្នុងណាលោកគឺសម្បត្តិណាយមកបកគោតពីដូនតាគឺបងអូនស្រីបានផ្ដល់កិត្តិយសឲ្យខ្ញុំបាទខណ្ឌច័ន្ទសុផលគឺមកសម្ភាសបាទមកធ្វើបទបង្ហាញពីការដែលរឿងកំពុងតែប្រតិកម្មបាទក្តៅពេញបណ្ដាញសង្គម Facebook ក៏ដូចជាប៉ះពាល់ដល់ស្ថាប័នពុទ្ធសាសនិករបស់យើងគឺស្ថាប័នប្រសង់ដែលឥឡូវនេះគឺថាគ្រប់គ្នាកំពុងតែតាមដានចង់ដឹងរឿងហេតុអីពីតំណែងតំណងស្នេហារវាងកញ្ញាលីតានិងលោក
មិនបានជាជាប់ជំពាក់វគ្គវិនរឿងគេហៅថាស្នេហាជាមួយនឹងសង្ឃបាទព្រោះកន្លងមកយើងឃើញតាម Facebook តាមរយៈការស៊ីពតបាទហ្នឹងហើយបានលោកបានឆ្លោយប្រតិកម្មទៅវិញថាដោយសារតែត្រូវឆ្នាំសដំត្រូវអីយ៉ាងអញ្ចឹងថ្ងៃនេះគឺយើងបានជួបជាមួយប្អូនស្រីហើយខ្ញុំបាននាំមកនៅសំណួរបាទគឺថាសំណួរពិសេសពិសេសដើម្បីសួរប្អូនស្រីអ្វីដែលយើងត្រូវតែដឹងដំបូងបំផុតគឺគេហៅថាដើមចមនៃរឿងតើដើមចមនៃរឿងវាប្រព្រឹត្តពីពេលណាមកវាស្គាល់គ្នាពីពេលណាមកចឹងទេឥឡូវនេះចាំឲ្យប្អូនស្រីលីតាធ្វើការបកស្រាយធ្វើបទបង្ហាញជូនដល់សាច់រឿងទាំងអស់ជូនប្រិយមិត្តបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ធ្វើការបូរេវិនិច្ឆ័យដោយគេហៅថាប្រើបញ្ញាញាណជាជាងការគេហៅថាតែតែស្គរស្គរណាអញ្ចឹងយើងធ្វើជាមនុស្សយើងត្រូវឈរលើចំណុចកណ្ដាលទើបយើងឃើញចំណុចផ្អៀងនិងចំណុចបាក់ហើយបើគាត់តែឃើញប៉ុណ្ណឹងយើងបចោលគ្នាសិតតែស្រីនឹងមិនហុចដងមិនហុចផ្លែទៅឲ្យតែយើងមិនដឹងពីកម្រិតទម្ងន់នៃរឿងទេអញ្ចឹងទេឥឡូវនេះប្អូនស្រីអាចរៀបរាប់បានសាច់រឿងទាំងអស់ទេព្រោះថាធម្មតាតើកាលណាសាច់រឿងពិតប្រកបរបស់មនុស្សយើងកើតមានហើយគឺមិនខ្វះទេពាក្យដែលនិយាយមកដោយមិនមានការរៀបរៀងត្រូវទេបងហ្នឹងហើយហើយឥឡូវជំនួសទី1បងចង់សួរថាដើមរឿងម៉េចបានស្គាល់គ្នារៀបវៀងជាមួយប្អូនក្រុមគ្រួសារប្អូននិងបុគ្គលស្រីវណ្ណាហើយស្គាល់គ្នាពីពេលណាយូរប៉ុណ្ណាបាទសូមអញ្ជើញចាជាដំបូងនេះគឺនាងខ្ញុំសូមគោរពដល់បងប្អូនទាំងអស់គ្នានៅក្នុង Facebook ផងដែរគឺនៅពេលដែលខ្ញុំស្គាល់លោកសង្ឃស្រីវណ្ណាជាអតីតសង្ឃស្រីវណ្ណាដំបូងនោះគឺថានាងខ្ញុំអត់បានស្គាល់ខ្លួនឯងទីតាំងខ្លួនឯងទេគឺនាងខ្ញុំស្គាល់តាមរយៈគេដូចគ្នាគឺមានបងប្អូនខ្ញុំមួយចំនួនហ្នឹងគឺថាស្គាល់នៅលោកនៅវត្តភ្នំបាក់ខាងលើហ្នឹងគឺល្បីខាងមើលជំងឺស្រោចទឹកតែនៅពេលនោះម៉ែកូននាងខ្ញុំគឺកំពុងតែមានជំងឺជាតម្ងន់ហើយត្រូវបោះគេគឺខ្លាំងមែនទែនដល់ពេលអញ្ចឹងទៅនាងខ្ញុំក៏សម្រេចចិត្តទៅមើលនៅវត្តហ្នឹងទៅគឺទៅដោយសារគេទេតែនៅពេលទៅដល់គឺលោកក៏ចាប់ផ្ដើមមើលរាសីទូទាយខែឆ្នាំឲ្យជាធម្មតាហើយនៅចុងក្រោយគឺលោកបានបន្តមកមកទៀតថាគឺម៉ែកូនខ្ញុំនេះគឺត្រូវអំពើគេហើយត្រូវស្នេហ៍របស់គេហើយអញ្ចឹងគឺចង់ឲ្យម៉ែកូនខ្ញុំនេះទៅដេកក្នុងសាលាឆាន់ហ្នឹងគឺដើម្បីលោកឲ្យមើលឲ្យរាល់ថ្ងៃហ្នឹងគឺនៅពេលដែលក្រោយមករំលងបាន2-3ថ្ងៃខ្ញុំនិងម៉ែខ្ញុំបាននាំគ្នាទៅដល់វត្តហ្នឹងហើយក៏ទៅមើលជំងឺជាធម្មតាយប់ឡើងវត្តហ្នឹងឈ្មោះអីហើយនៅទីណាបាទប្រាប់ផ្សៃឋានបងប្អូនយើងមកចាគឺវត្តហ្នឹងឈ្មោះថាវត្តភ្នំបាក់លើគឺនៅម្ដុំទឹកថ្លាគឺនៅក្នុងខេត្តបន្ទាយមានជ័យនៅពេលហ្នឹងគឺម្ដាយកូននាងខ្ញុំគឺអត់បានដឹងទេថាលោកហ្នឹងមើលជំងឺដោយរបៀបណាមើលយ៉ាងណាអត់យ៉ាងណាឬយ៉ាងណាគឺអត់បានដឹងទេនៅពេលទៅដល់គឺស្លៀកខោវែងទាំងអស់ហើយនៅពេលទៅដល់មានគេនិយាយប្រាប់ថាហេតុអីក៏មិនស្លៀកខោខ្លីមកគឺលោកមើលជំងឺដោយការអត់ទេមិនមែនក្លំស្ដោះអីធម្មតាទេនៅពេលនោះគឺខ្ញុំនឹងម្ដាយខ្ញុំនឹងគឺអត់ដឹងទេគ្រាន់តែផ្លាស់ខោអាវមិនទាន់បានប្រមាណផងគឺចាប់ផ្ដើមចូល
វត្តភ្នំបាក់ហ្នឹងថាមានចារិកាវត្តហ្នឹងចេះដំអំពើចេះស្រោចទឹកចេះដោះស្នែដោះអីហ្នឹងណាបាទក៏អញ្ចឹងក៏ខាងប្អូនស្រីនេះក៏ដូចជាក្រុមគ្រួសាររបស់គាត់មានឪពុកម្ដាយហ្នឹងគឺទៅរកចារិកាហ្នឹងនៅក្នុងថ្ងៃទី20ហ្នឹងឯងហើយដល់ពេលរំលងបាន3ថ្ងៃគឺនាំគ្នាម្ដាយប្អូនហ្នឹងគឺរើអីវ៉ាន់ទៅស្នាក់នៅណាសាលាឆាន់បាទសាលាឆាន់ដើម្បីទទួលព្យាបាលជំងឺណាព្យាបាលជំងឺដែលគាត់បានថាទៅពេទ្យបាទពេទ្យព្យាបាលផលិតមើលឈាមផលិតមើលទឹកនោមហ្នឹងគឺអត់មានឈឺអីទេតែដល់ក្រោយមកក៏មានជំនឿទៅលើពុទ្ធសាសនាបាទជំនឿតតនេះថាប្រហែលជាត្រូវអំពើគេហើយបានជាគាត់នាំនេះរើអីវ៉ាន់បាទទៅតែម្ដាយទៅតែអីហ្នឹងនៅក្នុងសាលាឆាន់ដើម្បីឲ្យលោកស្រីវណ្ណាហ្នឹងព្យាបាលជំងឺហើយពេលទៅនឹងបងអូនទៅស្នាក់នៅជាមួយម្ដាយឬក៏អ្នកណានៅកដរយ៉ាងម៉េចបាទគឺខ្ញុំទៅជាមួយម៉ាក់និងប៉ារបស់ខ្ញុំហើយទៅគេនឹងសាលាឆាន់នៅក្នុងទៅតែ3អ្នកនឹងទេអូហើយបងអូនស្រីទៅក្នុងសាលាឆាន់នឹងឮថាលោកនឹងមានស្រីកំណាន់2អ្នកនៅកត់ជាប់នឹងឬក៏យ៉ាងម៉េចបាទឬពួកអ្នកទីមានជ័យគឺគេដឹងគ្រប់គ្នាតែគេមិនហ៊ាននិយាយតែថ្ងៃនេះគឺខ្ញុំមកបកស្រាយអាចកំបាំងដែលជាចងល់នឹងថាតើបងអូនស្រីទៅព្យាបាលនឹងបងអូនស្រីឃើញមានមនុស្សស្រី2អ្នកនឹងនៅក្នុងកត់នឹងមែនឬក៏យ៉ាងម៉េចបាទនិយាយទៅគឺខ្ញុំទៅនឹងឃើញមែនប៉ុន្តែមិនដឹងថាមនុស្សស្រី2នាក់នឹងលើគេថាម្នាក់ជាប្អូនម្នាក់ទៀតគឺជាអ្នកដាំចង្ហាន់គឺខ្ញុំមិនដឹងទេប៉ុន្តែជារឿយៗគឺខ្ញុំលើគេដូចគ្នាលើគេនិយាយថាទាំង2នាក់នឹងមានម្នាក់ជាស្រីកំណាន់និងម្នាក់ទៀតជាប្អូនលោកប្អូនស្រីបានទៅដល់កុដិលោកទេឬក៏លោកមិនឲ្យមកកុដិឬក៏យកលោកមកសាលាឆាន់ដើម្បីព្យាបាលតែម្ដងគឺខ្ញុំបានទៅដល់កុដិលោកចា៎តែបានឃើញនារី2នាក់នឹងអញ្ចឹងមានន័យថាប្អូនបានឃើញហើយហើយតើអកប្បកិរិយារបស់នារី2នាក់ហ្នឹងគេធ្វើម៉េចចំពោះប្អូនគេរួសរាយគេរាក់ទាក់ឬក៏គេប្រច័ណ្ឌលើក្រោមទេបាទនិយាយទៅគឺថាគេមិនបានរួសរាយរាក់ទាក់ទេគឺគេមើលក្រោមសំឡក់ម៉ៃកូនខ្ញុំដែលហេតុថាឃើញលោកព្យាបាលជំងឺម៉ៃកូនខ្ញុំនឹងអត់ឃើញលលាត់ក៏ផ្លូវលាត់អីអត់ខ្នងអត់ពោះអញ្ចឹងគឺគេដែលហេតុថាគេឃើញគឺគេមិនដឹងថាគេកាត់អីគឺគេសំឡក់សំឡឹងទីអញ្ចឹងតែម្ដងតើការដែលព្យាបាលអុចនឹងគេយកទៀនអុចពីលើឬយកធូបពីលើឬក៏យ៉ាងម៉េចបងស្រីអាចជាបាននិយាយទៅគឺការអុចនឹងគឺដំបូងឡើយគឺខ្ញុំអត់ដឹងដូចគ្នាប៉ុន្តែក្រោយមកគឺអុចនឹងគឺដោយការយកធូប5កសៃអុចពីលើក្រដាស់យន់មកលើប៉ះលើសាច់ក្រដាស់យន់នឹងជាក្រដាស់ដែលគេទិញមកពីផ្សារឬក៏ជាកថាឬក៏ជាអីបងស្រីមើលទៅដូចជាកថាអូអញ្ចឹងមានន័យថាកថាគេចាទៅគេអុចយ៉ាងម៉េចឲ្យស្លៀកស្លៀកសារ៉ុងស្លៀកខោខ្លីឬក៏ស្លៀកអីឲ្យស្លៀកសារ៉ុងក៏បានខោខ្លីក៏បានប៉ុន្តែគឺអត់ដល់ក៏ផ្លូវរួមទាំងពោះខ្នងហើយនិងខ្លួនប្រាណអូអញ្ចឹងមានន័យថាលោកប៉ះបានគ្រប់កន្លែងទាំងអស់ចាអូបាទហើយបងប្អូនមើលបាទក្នុងពុទ្ធសាសនាបាទសង់ឈួតហើយបាទដែលទៅប៉ះបាទពលមនុស្សស្រីអញ្ចឹងបានគេថាបើអ្នកឯងជាសង់អ្នកឯងចង់ចេះព្យាបាលជំងឺអ្នកឯងត្រូវតែសឹកទៅព្រោះក្នុងវាដាច់អបាត់បាត់ទៅហើយតែអានេះវាបំពេញបាទមិនដឹងធរជីដូនតាវាអីទេបាទអុចលើអុចក្រោមបាទដល់អ្នកខ្លះមានជារឿយរឿយអារឿងព្យាបាលជំងឺព្យាបាលចប់ជាលបាឡើងនៅក្នុងបន្ទប់ស្ងាត់បាទស្រាប់ស្បងវាយបើអញ្ចឹងបាទនេះគឺជាការពិតបាទហើយមើលបាទក្រសួងធម្មការសាសនាមើលមែនតើណាលោកចេះព្យាបាលជំងឺនេះបាទវាមិនស្រួលបាទសរសៃស្អីមេមកសាច់សខ្ចីរឿងអីវាធំបានបាទប៉ះឆ្កើតដូចគ្នាទេបាទនេះគឺជាការពិតហើយ
ឥឡូវយើងចូលដល់សំណួរទី2អញ្ចឹងរយៈពេលដែលប្អូនស្រីបានទៅនៅកុដបាទគឺថាបានជូនម្ដាយអីហ្នឹងទៅគឺខ្ទង់ខែ8ថ្ងៃ20បាទម្លងបាន3ថ្ងៃគឺគាត់យកអីវ៉ាន់កាអៅគាត់ទៅស្នាក់នៅសាលាឆាន់ណាអញ្ចឹងការហូបចុកអីគឺទិញខ្លួនឯងទេបាទហើយលោកមានយកបច្ច័យរាល់ថ្ងៃឬក៏ថាចាំជាដាច់យកលុយមកឬមិនជាដាច់ហើយគឺជូនចោមលោកតែប៉ុណ្្នឹងហើយមិនចៃគូជូនចោមនឹងចោមនឹងយ៉ាងម៉េចចោមនឹងគឺមានផ្លែឈើមួយចានឹងមានបាយសែងបន្តិចអូហ្នឹងហើយអូខេអទី2ហេតុអ្វីបានជាឈានទៅដល់ការចាញ់បោកលួងលោមឲ្យប្រានទៅលោកស្រិលវណ្ណានៅថ្ងៃណាបងអូនឆ្លើយមិនតិចទៅតើការលួងលោមនោះយ៉ាងម៉េចខ្លះនឹងសន្យាអ្វីតើយើងមានបានទទួលផលប្រយោជន៍អ្វីខ្លះពីលោកនិយាយទៅលោកនៅពេលដែលថ្ងៃលោករួមលោកខ្ញុំនឹងគឺចូលសួរខ្ញុំជិះដូចគេដូចឯងដែរប៉ុន្តែពេលនោះគឺខ្ញុំអត់បានមាត់កោអីទេហើយក៏មិនដែរបានស្គាល់លេខទូរស័ព្ទក៏មិនដែរថាមានចិត្តស្រឡាញ់ដែរពីពេលនោះមកប៉ុន្តែលោកសារភាពប្រាប់ខ្ញុំថាអញ្ចឹងក្រោយមកល្ងាចឡើងនៅថ្ងៃខ្ញុំធំនឹងឯងគឺខ្ញុំមានជំងឺគឺខ្ញុំក្តៅខ្លួនខ្លាំងមែនទែនហើយលោកក៏បានយកថ្នាំពីរគ្រាប់មកឲ្យខ្ញុំញ៉ាំនៅពេលដែលញ៉ាំថ្នាំពីរគ្រាប់នោះហើយគឺខ្ញុំចាប់ផ្ដើមមានប្រតិកម្មឡើងគ្រោះឡាស់ធម្មតាខ្ញុំអត់បានញ៉ាំបាយនៅថ្ងៃហ្នឹងដល់ពេលអញ្ចឹងទៅខ្ញុំក៏ទៅពេទ្យហើយពេទ្យហ្នឹងគឺពេទ្យចំណិតលោកទៀតដែលធ្លាប់ព្យាបាលជំងឺឲ្យលោកពេលនោះក៏ពេទ្យហ្នឹងឲ្យលេខលោកហ្នឹងមកម៉ាក់ខ្ញុំដើម្បីខលសួរលោកថាលោកគ្រូឲ្យថ្នាំអីមកកូនកណាបានកូនកណាញ៉ាំហើយវាប្រតិកម្មក្តៅខ្លួនតិចដែរតិចចុងជើងឡាស់អញ្ចឹងតាំងពីពេលហ្នឹងមកក៏បានស្គាល់លេខគ្នាទៅវិញទៅមកតាំងពីពេលហ្នឹងឯង